សួស្តីបងប្អូនមួយមួយទាំងអស់គ្នាសម្រាប់បងប្អូនដែលស្វែងរកឡានដែលស៊េរីឆ្នាំខ្ពស់មុខកាចមានអំណាចស្អាតស៊ីសាំងតិចបងប្អូនអាចជិះមើលឡានគ្រឿងនេះបានបងប្អូនណាស្អាតមែនទែនបងប្អូនឡាន Kia Picanto ពីឆ្នាំ2018ឡាននេះបំពាក់ឲ្យគុជហើយបងប្អូនមានគុជមានមញេថាច់មានកាមេរ៉ាគឺទិញទៅបងប្អូនមិនបាច់ធ្វើទៀតទេ UV ក៏យើងបិទហើយហើយហើយឡាននេះគឺស្អាតមួយជុំបងប្អូនបងប្អូនអាចជិះមើលផ្ទាល់បានឡាននេះទើបតែយើងមកដល់ទេបងប្អូនណាឆ្នាំនឹងស្អាតមួយជុំនៅនិយាយទៅឆ្នាំខ្ពស់2018តម្លៃធូរថ្លៃទេតម្លៃធូរថ្លៃទេបងប្អូនណាតែ10000បន្តិចទេឥឡូវយើងមកមើលខាងក្នុងវិញបងប្អូនខាងក្នុងក៏នៅថ្មីដូចគ្នាបងមិនមិនថ្មីតែខាងក្រៅគឺខាងក្នុងថ្មីដូចគ្នាបងប្អូនអាចមើលបានអឺជាជាប្រភេទពុកស្បែកយើងមានពុកស្បែកហើយហើយមានជាមញ៉េថាច់កាមេរ៉ាកាមេរ៉ាក្រោយហើយសម្រាប់ឡាននេះគឺជាប្រភេទឡាន Kia Picanto របស់ក្រុមហ៊ុន Kia នៅក្រុមហ៊ុននៅខ្មែរបងប្អូនណាហើយអញ្ចឹងសាច់ដែកអីគឺធានាឲ្យអត់មានពុកអត់មានចេះទេស្អាតមែនតើបងប្អូនព្រោះជាប្រភេទជាឡានប្រភេទនាំចូលពីកូរ៉េមកទឹកពីកូរ៉េទេព្រោះវាអត់ដែលប្រើតំបន់ត្រជាក់អញ្ចឹងសម្រាប់សាច់ដែកគឺអែមជាងឡានដែលមកទឹកពីមកពីកូរ៉េបងប្អូនសម្រាប់សាច់ឆ្នាំអីនៅស្អាតច្រើនបងប្អូនស្អាតច្រើនឆ្នាំក៏ខ្ពស់ដែរ2018តម្លៃក៏ធូរជាងទីផ្សារដែរបងប្អូនបងប្អូនអាចមើលបានបងប្អូនអាច search ទីផ្សារបានបានមុននឹងមកមើលបងប្អូនអាចមើលទីផ្សារថាតម្លៃឡាននេះលក់ខាងខាងគេហ្មងដែរហើយសម្រាប់ឡាននេះតែត្រឹមតែ20000គីឡូជាងទេជាងបងប្អូនចោលបងប្អូនអាចមើលបានបងប្អូនណាអរគុណច្រើនបងប្អូនបើសិនជាបងប្អូនចោលតាមតាក់ទងមកលេខខាង Telegram ខ្ញុំក៏បានលេខផ្ទាល់ក៏បានដែរអរគុណបងប្អូនណាអរគុណ។